អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីក្រោយពីលោកអុកញ៉ាលេងនវត្រាជួយលុយ60ម៉ឺនដុល្លាររួចមកស្រាប់តែតារាចម្រៀងតនច័ន្ទសីមាបង្ហាញរឿងពិនអ្នកស្មានមិនដល់មួយចាថាតើតនច័ន្ទសីមាបានបង្ហាញរឿងបែបណានោះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នាប្រិមត្តជម្រាបច្បាស់រួចហើយ ថាដោយសារតែអាកាសធាតុប្រែប្រួលធ្វើឲ្យប្រទេសយើងជួបទឹកជំនន់ព្រោះភ្លៀងធ្លាក់ខ្លាំងនោះនៅតាមខេត្តក៏ដូចជាក្រុងមួយចំនួនផងដែរយ៉ាងណាមិញកាលពីម្សិលមិញនាថ្ងៃទី14ខែតុលាឆ្នាំ2020លោកអុកញ៉ាលេងនវត្រានិងលោកជុំទាវបានចូលរួមបរិច្ចាគថវិកាចំនួន60ម៉ឺនដុល្លារសម្រាប់ជួយសង្គ្រោះប្រជាពលរដ្ឋដែលរងគ្រោះដោយសារទឹកជំនន់ ក្រោយពីឃើញអំពើល្អរបស់លោកអុកញ៉ានិងភរិយាធំធេងចំពោះប្រជាពលរដ្ឋខ្មែរដែលកំពុងតែត្រូវការយកចិត្តទុកដាក់រួមទាំងជំនួយផងនោះតារាចម្រៀងកំពុងតែទទួលបានការគាំទ្រខ្លាំងពីសំណាក់គ្រប់ស្រទាប់នោះតន់ច័ន្ទសីមាបានរៀបរាប់អំពីទឹកចិត្តមេរបស់ខ្លួនដោយសេចក្តីគោរពថាបងប្រុសអុកញ៉ាលេងនវត្រាគ្មានខ្សែកពេជ្រទេមានតែស្នាមវះក គ្មាននាឡិកាពេជ្រទេមានតែខ្សែអំបោះក្រហមលើកដៃគាត់ជាមនុស្សសាមញ្ញតែបេះដូងធំធេងគាត់ថាបើក្រព្រោះជួយសង្គមគ្មានអីគួរឲ្យស្ដាយទេព្រោះគាត់ធ្លាប់ក្រហើយក្នុងនាមជាកូនចៅមានតែអរគុណទឹកចិត្តបងប្រុសអុកញ៉ាដែលបរិច្ចាគថវិកាជួយជាតិនាវេលាគ្រោះទឹកជំនន់60ម៉ឺនដុល្លារអាមេរិក ក្រោយពីឃើញសារអស់ទាំងនេះហើយបានធ្វើឲ្យមហាជនជាច្រើនឡាយនឹងសៀចូលបញ្ចេញមតិផ្សេងៗគ្នាផងដែរចាក្រោយពីលោកអុកញ៉ាលេងនវត្រាបានបរិច្ចាគថវិកា60ម៉ឺនដុល្លារដើម្បីជួយជនរងគ្រោះដោយសារតែទឹកជំនន់នោះស្រាប់តែតារាចម្រៀងកឡាស៊ីនវត្រាតន់ច័ន្ទសីមាបានបង្ហាញសារក៏សរសើរក៏ដូចជាគោរពចំពោះមេរបស់ខ្លួន នឹងបង្ហាញអំពីភាពសាមញ្ញទោះបីជាលោកមានទ្រព្យសម្បត្តិច្រើនប៉ុណ្ណាក៏មិនដែលអួតអាងសំញែងអ្វីនោះដែរសូម្បីតែគ្រឿងអលង្ការគ្មានទេខ្សែកពេញប៉ុន្តែមានស្នាមវះកគ្មានទេនាឡិកាពេញប៉ុន្តែមានខ្សែអំបោះក្រហមជាការជំនួសទៅវិញ ចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា